បាទថ្ងៃនេះរៀបចំបាទជូនបងប្រុសមកគ្រឿងទៀតហើយបងប្រុសបាទនៅខាងអូដឹមយើងអូនៅខាងណាខាងកំពង់ធំហ៎អូអ្នកកំពង់ធំនេះតែសប្ងៃគាត់ធ្វើការនៅភ្នំពេញបាទនៅអូដឹមយើងហ្នឹងទេបាទនេះកំពង់ធំជំរំចិត្តទៅហើយបាទស្រីមាសមានស្នេហ៍ដល់គូនេះជូនបងប្រុសហើយឥឡូវនេះគាត់សុំបលាំងដាស់មួយបាទឥឡូវជាងកំពង់ដាញាប់ដៃញាប់ជើងយរុំពាក់ព័ន្ធនឹងសេវាកម្មបាទលះតន់ចិត្តបងប្អូនអើយបាទបាទមកផ្លែតបាទសំកាន់បងប្រុសគាត់ស្នើសុំបាទគ្រឿងតិចតួចបាទខាងឃ្លាំងក៏បានសម្រួលជូនបងទៀតបាទរៀបចំហើយតែស្អាតណាស់បងប្អូនអើយឡានប្រភេទមេឡានតែម្ដងបងប្អូនណាបាទប្រភេទមេឡានតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងបាទស្វែងរកឡានយកទៅជិះយកទៅប្រើបាទបាទនេះបងប្រុសបាទសំខាន់សំខាន់គាត់ជឿជាក់ទាំងស្រុងតែម្ដងសភេងតាមយូរហើយតែហូតបាទឥឡូវបានមកដល់សភេងបានមកដល់បានសម្រេចហើយណាបាទពលៀនចិត្តពលៀនកាសសភេងបាទទៅហើយឥឡូវមកជាងកំពុងតែរៀបចំជូនបងប្រុសបាទមកតិចទៀតបាទជាមួយនឹងការបន្ថែមមួយប្លាំងដាស់ប្លាំងដាស់មួយនេះហើយបាទនេះបងប្រុសគាត់សុំប្លាំងដាស់មួយបាទប្លាំងដាស់នេះប្រភេទ inox បាទរឹងហ៎ប្លាំងដាស់នេះយើងការពារបាទបាទម៉ាស៊ីនបាទអីចឹងដែរបាទឥឡូវនឹងជាងពួកញាប់ដៃញាប់ជើងរៀបចំជូនបាទឥឡូវពួកដែររៀបចំបាទចាប់គ្រឿងបន្ថែមជូនបងប្រុសតែឡានថ្មីបងប្អូនអើយបាទនេះអញ្ចឹងឲ្យតែថ្មីចឹងនៅអត់យូរទេបងប្អូនអើយបាទល្មមជីកល្មមប្រើយឺមបងស្រឡាញ់ពេញចិត្តតែម្ដងបាទយឺមគាត់ជឿជាក់ឃ្លាំងហ្មងគាត់ថាបើណោះគាត់សួរសុខហេងមើលដាក់អាណាមួយអាណាមេឡានឲ្យបាទឥឡូវដាក់មេឡានឲ្យបងប្រុសហើយបាទមេឡានតែម្ដងមកអើយបាទថ្មីបាទទឹកថ្នាំបាទសាច់ដែកម៉ាស៊ីនអែមបាទជើងក្រុមហាប់មែនតើណាបងប្អូនណាបាទជើងក្រុមហាប់មែនតើបាទអញ្ចឹងសម្រាប់បងប្អូនដែលជាប្រិមិត្តដែលកំពុងតែស្វែងរកឡានយុទ្ធប្រាបងប្អូនណាអាចមកមើលនៅឃ្លាំងសុខហេងបានធានាជូនឡានឯកសារគ្រប់ឡានស្អាតស្អាតឡានបាទរៀបចំឲ្យមកអែមតែម្ដងបងប្អូនបាទនោះបាទបងស្រីអូបងស្រីញឹមមកនេះអ្ហ្មងមើលពេញចិត្តអត់បងស្រីនេះឃើញមើលតាមដានប៉ុន្មានឆ្នាំហើយបងគាត់គាត់និយាយអត់ចេញថ្ងៃហ្នឹងគាត់អៀនណាបាទបងស្រីថ្ងៃហ្នឹងគាត់អៀនណាបាទគាត់និយាយអត់ចេញទេបាទបាទលោកបងប្អូនអំពូមីងបាទដែលជាប្រិមិត្តទូទាំង25ខេត្តក្រុងបាទស្រឡាញ់ពេញចិត្តអាចមកមើលបានបងប្អូនណាបាទធានាជូនតម្លៃធូរធូរតម្លៃក្រុមទីផ្សារបងប្អូនបាទនេះដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងបាទបងប្រុសគាត់សុំប្លាំងដាស់បាទអញ្ចឹងយើងមានដែរអញ្ចឹងមានការដោះដូរជូនគាត់បាទសំខាន់គឺចំណុចខ្វះខាតតិចតួចតិចតួចបាទជាមួយនឹងឃ្លាំងគឺមានការសម្រួលថែមបាទជូនភ្ញៀវជូនអតិថិជនផងដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ពេញចិត្តណាអាចមកមើលដល់ឃ្លាំងបន្ថែមទៀតចរចាតម្លៃជាក់ស្ដែងតែម្ដងបងប្អូនណាបាទមកមើលឡានដល់ឃ្លាំងចរចាតម្លៃជាក់ស្ដែងបងប្អូនណាបាទបាទហើយនៅមានច្រើនទៀតបងប្អូនណាអត់ទាន់អស់ទេបាទអត់ទាន់អស់ទេបងប្អូនហើយរៀបចំបាទតែងហើយអស់បាទរៀបចំលេងខ្លួនហើយអស់បាទចាំតែបងប្អូនអ៊ំពុំមីងស្រឡាញ់នឹងពេញចិត្តយកទៅជិះយកទៅប្រើបានបងប្អូនណាធានាជូនតម្លៃធូរធូរតម្លៃក្រុមទីផ្សារបងប្អូនណាបាទធានាជូនតម្លៃធូរតម្លៃក្រុមទីផ្សារជាមួយនឹងឃ្លាំងសុខហេងទិញលក់ឡានបងប្អូនណានេះបាទជាមួយនឹងឃ្លាំងសុខហេងទិញលក់ឡានបងប្អូនបាទជាមួយនឹងផ្លាកយីហោប៉ាណាបាទជាមួយនឹងឃ្លាំងផ្ទាល់ដែរម្ដងបងប្អូនណាបាទពេញចិត្តអាចមកមើលដល់ឃ្លាំងមកមើលដល់ក្រាស់ផ្ទាល់ជាក់ស្ដែងហើយលេខទូរស័ព្ទនៅលើផ្លាកយីហោនឹងតែម្ដងបងប្អូនបាទបាទហើយកុំភ្លេចសៀមមួយបងប្អូនណាម៉េចហ៎បងប្អូនអើយឡានថ្មីមែនតើបងប្អូនណា
បាទអញ្ចឹងអរគុណអ៊ំពូមីងបងៗបាទកុំភ្លេចណាស៊ែមួយបាទដើម្បីចែកម្លេចអ្នកនរគ្នាបងប្អូនណាបាទស៊ែមួយបាទ